់បាត់ដល់អង្គពុទ្ធបរិស័ទដែលលាងកាត់ក្តីកង្វល់ហើយមកប្រជុំគ្នាដើម្បីជាការបន់និងជាគុណច្រើនណាអំណាចស្ដាប់ទេសនាព្រះករុណាពេលនេះអ្នកមថុរតនតយសៈខ្ញុំព្រះករុណាសូមលើហថាណមសការក្រាបថ្វាយបង្គំគុណព្រះរតនៈទាំង3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាណមសការប្រធានអធិរាគ្រប់ព្រះអង្គប្រពោញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមកាលឡាយទាំងកូនចាស់ញាតិញោមនៅអូស្ត្រាលីនៅកម្ពុជានិងនៅសហរដ្ឋអាមេរិកសម័យនេះម៉ោង 7:02 នាទីយប់នៅព្រីសបិនអូស្ត្រាលីម៉ោង 4:02 នាទីល្ងាចនៅប្រទេសកម្ពុជាហើយនៅអាមេរិកហ្នឹងពេលព្រឹកនៅទីសាសកាន់សាសជាដើមហ្នឹងម៉ោងតើ4:02នាទីចិត្តភ្លឺណាព្រះត្រៃនេះស្ថិតនៅក្នុងថ្ងៃ5កើតខែអាសាឍឆ្នាំត្រូវនៅថ្ងៃពុទ្ធនាទី10ខែកក្កដាឆ្នាំ2024បន្តបន្តទៅខ្ញុំប្រកាសអធិភាពនឹងបានឱកាសពេលវេលារដ្ឋនេប្រធោនៅក្នុងប្រសូតយមសំដែងណែដើម្បីបានជាធម្មទានពេលរាត្រីជាបន្តព្រះសូត្រដែលត្រូវសំដែងនៅក្នុងរាត្រីនេះមានឈ្មោះថាចតុដ្ឋនិព្វានបដិសង្យុត្តសូត្រជាព្រះសូត្រទី4នៅក្នុងបាដលិកាមិយវៈទី8ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយឧទានបៃតភាគ52ទំព័រ323និងទំព័រ324
តតថនិពានអ្នកបដិសង្យុត្តសោតមានសេចក្តីយ៉ាងណាគណៈកូនចាស់ញាតិញោមនឹងបានតាមដានស្ដាប់គ្រប់ព្រះអង្គគ្រប់គ្នាដើម្បីបានយល់ដឹងបន្ថែមក្នុងព្រះធម៌ដែលព្រះអង្គទ្រង់សម្ដែងជាមួយភិក្ខុទាំងឡាយព្រះអង្គទ្រង់សម្ដែងអំពីគុណរបស់ព្រះនិព្វានអំពីព្រះធម៌ដែលប្រកបដោយព្រះនិព្វានហ្នឹងគឺសម្ដែងពីគុណនិងអានិសង្សរបស់ព្រះនិព្វានហើយនឹងសម្ដែងពីបរិបទាប្រតើដើម្បីបានទៅដល់ព្រះនិព្វានណាអញ្ចឹងព្រះសូត្រដែលព្រះអង្គទ្រង់សម្ដែងប្រកបដោយព្រះនិព្វាននឹងសម្ដែងពីគុណនិងអានិសង្សព្រះនិព្វានជាដើមហ្នឹងគឺមាន4ព្រះសូត្រជាប់គ្នាណាព្រះសូត្រទី1បឋមៈនិព្វានអ្នកបដិសង្ខយុត្តសោតទី2ទុតិយៈនិព្វានអ្នកបដិសង្ខយុត្តសោតទី3តតិយៈនិព្វានអ្នកបដិសង្ខយុត្តសោតទី4ចតតថានិព្វានអ្នកបដិសង្ខយុត្តសោតនឹងពិសោតទី1ទី2ទី3ទី4តាមលំដាប់នៅក្នុងបាដលិកាមិយវៈទី8ហ្នឹងទៅណាហើយយើងនឹងបានតាមដានស្ដាប់ប្រសូតទី4នេះណាចតថានិព្វានអ្នកបដិសង្ខយុត្តសោតតើមានអត្ថន័យយ៉ាងណាខុសពីប្រសូតទី1ទី2ទី3នោះត្រង់ចំណុចណាខ្លះតាមដានស្ដាប់គ្រប់ព្រះអង្គគ្រប់គ្នាទៅអេវមេសុតាំងប្រែថាខ្ញុំបានស្ដាប់មកយ៉ាងនេះអេកាំងសមយ៉ាងភគវីសាវត្ថយ៉ាងវិហរតិចេតវនេអនាថបណ្ឌិកសអារាមេប្រែថាសម័យមួយព្រះមានព្រះភិយទ្រង់គង់នៅក្នុងវត្តចេតពនរបស់អនាថបណ្ឌិកសេដ្ឋីទៀបក្រុងសាវត្ថីតេនខោបណៈសមយេនៈភគវីភិក្ខុនឹងនិព្វាននេបដិសង្យុត្តយៈធម្មយាកថាយៈសន្ទះសេតេសមាតេបេតេសមុតតេចេតេសម្បហង្សេតេប្រែថាសម័យនោះឯងព្រះមានព្រះភិយទ្រង់បញ្យលពួកភិក្ខុឲ្យយល់ច្បាស់ឲ្យកាន់យកឲ្យអាចហ៊ានឲ្យរីករាយដោយធម្មីកថាប្រកបដោយព្រះនិព្វានតេជៈភិក្ខុអដ្ឋកត្វាសัพเพញ ជេសៈសัพเพញ ជេតសោសមណ្ណាហរិត្វាអោហេតសោតាតេហមមង្សោណន្តិប្រែថាភិក្ខុទាំងនោះបានធ្វើឲ្យជាប្រយោជន៍ធ្វើទុកក្នុងចិត្តប្រមូលមកនៅធម្មទេសនាទាំងអស់ដោយចិត្តផ្ចង់ត្រជាស្ដាប់ធម៌អថខោភគវីអេតមដ្ឋังវិតិត្វាតាយ៉ាងវេលាយ៉ាងអ៊ីម៉ាំងឧទានាំងឧទានេសិលំដាប់នោះព្រះមានព្រះភិយទ្រង់ជ្រាបច្បាស់សេចក្តីនោះត
ើបទ្រង់បន្លឺឧទាននេះក្នុងវេលានោះថានិសិតัสสะចលិតังអនិសិតัสสะចលិតังណដ្ឋេចលិតេអសតេបស្សតិបស្សតបស្សតិយាសតេរតេអ្នកហោតេរតិយាអសតេអាគិតេគិតេអ្នកហោតេអាគិតេគិតេយាអសតេចុតោបបាតោអ្នកហោតេចុតោបបាតេអសតេនេវិធៈអ្នកហុរង អ្នកឧបយៈមន្តរេអេសេវន្តោទុក្ខសាតិប្រែថាការញាប់ញ័ររបស់បុគ្គលអ្នកអាស្រ័យបើវងកញ្ចក់ដោយតណ្ហាអតិថិបាត់វិញរមែងមានការញាប់ញ័ររបស់បុគ្គលអ្នកមិនអាស្រ័យបើវងកញ្ចក់ដោយតណ្ហាអតិថិបាត់វិញមិនមានកាលបើសេចក្តីញាប់ញ័រមិនមានបស្សតិបើវងកញ្ចក់សេចក្តីស្ងប់បាត់វិញក៏កើតមានឡើងកាលបើបស្សតិមានដំរេចក៏រមែងមិនមានកាលបើដំរេចមិនមានដំណើរមកនិងដំណើរទៅក៏មិនមានកាលបើដំណើរមកដំណើរទៅមិនមានការជាយុទ្ធនិងការកើតក៏មិនមានកាលបើការជាយុទ្ធនិងការកើតមិនមានដំណើរទៅមកក្នុងអិធិលោកនិងបរលោកក៏មិនមានទាំងមិនមានក្នុងរវាំងនៃលោកទាំងពីរនេះជាទីបំផុតនៃទុក្ខចតតថនៃពាណិប្រិសង្ឃយុត្តសូត្រទី4ក្នុងបាដលិកាមិយវគ្គទី8ចប់ដល់ការបូលពណ៌នីណាក្នុង3ដកមានសេចក្តីខ្លីប៉ុណ្ណឹងកូនចាស់ញាតិញោមណាហើយបន្តទៅនឹងបានឱកាសពេលវេលាពញ្ញុលពធោណាក្នុងបសុទ្ធទី4នេះកូនចាស់ញាតិញោមអ្នកមានសេចក្តីជ្រះថ្លាចូលស្ដាប់ពធោក៏ជួយចែករំលែកវីដេអូណាដើម្បីបានជាធម្មទានទាំងអស់គ្នាក្នុងចតតថានៃពាណិប្រិសង្ឃយុត្តសូត្រសេចក្តីខាងដើមនេះគឺមានអត្តន័យដូចបសុទ្ធទី1ទី2ទី3អញ្ចឹងដែលមានពាក្យថាសម័យនោះឯងព្រមវិភាកត្រង់បញ្ញុលពុពិខុឲ្យយល់ច្បាស់ឲ្យកាន់យកឲ្យអាចហ៊ានឲ្យរីករាយដោយធម្មីកថាប្រកបដោយព្រះនិព្វានណានឹងមូលហេតុដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រង់បញ្ញុលពុពិខុត្រង់សំដែងនៅព្រះធម៌ប្រោសដល់ពុពិខុណាឲ្យពុពិខុទាំងឡាយបានយល់ច្បាស់ឲ្យអាចហ៊ានឲ្យកាន់យកឲ្យរីករាយដោយធម្មកថាប្រកបដោយព្រះនិព្វាននោះព្រោះតែពុពិខុនោះឯងមាននៅសេចក្តីសង្ស័យណាដល់ក្នុងកាលនោះពុពិខុមាននៅសេចក្តីងឿងឆ្ងល់អំពី
ប្រតិបត្តិប្រព្រឹត្តទៅដើម្បីឲ្យបានទៅដល់ព្រះនិព្វាននោះគឺថាដល់ព្រះអង្គទ្រង់សម្ដែងពីពធដែលប្រកបដោយព្រះនិព្វានទ្រង់សម្ដែងពីអានិសង្ឃនិងសម្ដែងពីសេចក្តីសុខក្នុងព្រះនិព្វានជាដើមតែมันបានបញ្ញុលអំពីអុបាយมันបានបញ្ញុលអំពីប្រតិបត្តិដែលប្រតិបត្តិដើម្បីឲ្យបានទៅដល់ព្រះនិព្វាននោះទៅពិខុទាំងឡាយនោះឆ្ងល់ពិចារណាអង្គុយគិតពិចារណាណាពីរឿងនោះឯងចឹងក្នុងប្រសូតទី4នេះក៏បញ្ញុលត្រឹមតែព្រះអង្គទ្រង់ជ្រាបហើយនឹងព្រះអង្គទ្រង់ឧទានណាព្រោះពាក្យខាងដើមនោះបានបញ្ញុលពីប្រសូតទី1ទី2អីមកហើយក្នុងបរមត្ថទីបនីអធកថាលោកបញ្ញុលក្នុងប្រសូតទី4ដែលមានឈ្មោះថាចតុត្ថនិព្វានព្រះសង្យុត្តសូត្រមានសេចក្តីដូចតទៅណាបទថាអធខោភគវីអេតមថាងវិតិត្វាសេចក្តីថាបានលើថាក្នុងកាលនោះព្រះសម្មាសម្ពុទ្ធការទ្រង់សម្ដែងព្រះធម្មទេសនាដែលតកតងដោយព្រះនិព្វានដោយសម្ដែងប្រៀបធៀបទៅណាហ្នឹងហើយសម្ដែងប្រៀបធៀបណាមានការប្រៀបធៀបច្រើនណាមានការប្រៀបធៀបនឹងឯងដោយអនេកបរិយាយណាព្រះនិព្វានហ្នឹងមានសេចក្តីសុខព្រះនិព្វានហ្នឹងមានសេចក្តីសុខតែមួយយ៉ាងព្រះនិព្វានហ្នឹងមិនមាននៅសេចក្តីទុក្ខទេឯសង្ខារធម៌មានបច្ច័យតតែព្រះនិព្វានជាអសង្កតធម៌មានបច្ច័យតតែអីហោហាមកទាំងណាឬក៏សង្ខារធម៌មានបច្ច័យតតែវិសង្ខារធម៌មានបច្ច័យតតែសង្កតធម៌ក៏រលត់អសង្កតធម៌មិនក៏រលត់ហោហាព្រះអង្គម្ដែងយល់អំពីព្រះនិព្វានណាដោយអនេកបរិយាយណាពីខោទាំងឡាយបានគិតយ៉ាងនេះថាលំដាប់ដំបូងព្រះសម្មាសម្ពុទ្ធការសំដែងប្រធោពីអានិសង្ឃណាសំដែងពីគុណមានអាការៈជាអណេកនៃអមតៈមហានិព្វានធាតុណាគឺសំដែងពីគុណនិងអានិសង្ឃរបស់ព្រះនិព្វាននោះឯងច្រើនជាអណេកព្រះអង្គទ្រង់ប្រកាសអានុភាពណាដែលមិនទូទៅដល់អ្នកដតីហ្នឹងឯងមិនទូទៅដល់អ្នកដតីហ្នឹងគឺមានន័យថាព្រះសម្មាសម្ពុទ្ធព្រះអង្គមានញាណព្រះអង្គអាចជ្រាបបានព្រះអង្គអាចសម្ដែងបើកបង្ហាញអំពីគុណរបស់ព្រះនិព្វានអំពីសេចក្តីសុខក្នុងព្រះនិព្វានអានិសង្ឃព្រះនិព្វានឯហោហែអញ្ចឹងណាណាហើយសាវកដតីមិនអាចទៅសម្ដែងបញ្យលអីដោយព្រះសម្មាសម្ពុទ្ធបាននោះទេពិខុទាំងឡាយក៏បានគាត់ថាព្រះអង្គមិនបានត្រាស់អុបបាយជាគ្រឿងសម្រេចអមតៈមហានិព្វានធាតុនោះព
ួកយើងកាលបដិបត្តិដើម្បីសម្រេចអមតៈមហានិព្វាននោះតើត្រូវបដិបត្តិដោយម្តេចណាឡើងព្រះអង្គសម្ដែងពីគុណសម្ដែងពីអរិយសង្ឃរបស់ព្រះនិព្វានជាដើមនោះដោយអនេកបរិយាយប៉ុន្តែព្រះអង្គមិនបានសម្ដែងប្រាប់អំពីឧបាយជាគ្រឿងសម្រេចមិនបានសម្ដែងប្រាប់អំពីផ្លូវប្រតិបត្តិដើម្បីបានសម្រេចនៅអមតៈមហានិព្វានទៅពួកវិខោតឡាយនឹងឯងកើតនៅសេចក្តីងឿងឆ្ងល់ណាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបដោយអាការៈទាំងពួងនៅអត្តពលគឺភាវៈដែលវិខោតទាំងនោះមាននៅព្រះវិតកៈតាមដែលពលហើយនៅឯងគឺព្រះអង្គជ្រាបនៅការគិតរបស់ពួកវិខោតទាំងនោះឯងអ៊ីម៉ាំងអូទៀនថាងព្រះអង្គទ្រង់បន្លឺអូទៀននេះដែលប្រកាសដល់ការសម្រេចព្រះនិព្វានដោយការលះតណ្ហាណាដោយការលះតណ្ហាណាតើតែលះតណ្ហានឹងអស់ទៅបានសម្រេចដល់ព្រះនិព្វានលះតណ្ហាដោយអរិយមគ្គរបស់បុគ្គលដែលចម្រើននៅវិបស្សនាដែលប្រព្រឹត្តទៅតាមវិថីចិត្តមានកាយនិងចិត្តស្ងប់រងាប់ដែលមិនអាស្រ័យអារម្មណ៍ណាមួយដល់អំណាចរបស់តណ្ហាណាមានន័យថាតើតែបុគ្គលហ្នឹងព្យាយាមចម្រើននៅសមថកម្មដ្ឋាននៅវិបស្សនាកម្មដ្ឋានទើបអាចសម្រេចនៅអរិយមគ្គអាយរិយមគ្គនោះឯងដែលកើតឡើងហើយក៏លះបង់នៅតណ្ហាការលះបង់តណ្ហាតាមលំដាប់ណារហូតដល់អរហតមគ្គទើបលះតណ្ហានឹងដាច់ណាត្រឹមសោតាអីហ្នឹងគឺមិនទាន់លះបានទេណាសកតិក៏មិនទាន់លះបានអនាគាលះនៅកាមតណ្ហាបានណាហើយអរហតកាលឡើងទើបលះបង់នៅភវតណ្ហាបានទេឬក៏យើងអាចហៅថារូបតណ្ហាអរូបតណ្ហាក៏បានដែរគឺតណ្ហាដែលបឋនានៅក្នុងរូបប្រមនៅអរូបប្រមនោះណាទាំងនឹងត្រូវលះដោយអរហតមគ្គទាំងណាអញ្ចឹងការដែលបុគ្គលអាចដើម្បីសម្រេចនៅព្រះនិព្វាននោះតតលះបងតណ្ហាបាននោះឯងណាបើលះតណ្ហាមិនបានទេហ្នឹងគឺមិនអាចសម្រេចដល់ព្រះនិព្វាននោះទេហ្នឹងព្រះអង្គទ្រង់ឧទានដើម្បីប្រកាសសេចក្តីនោះឯងនៅពួកភិក្ខុទាំងឡាយឆ្ងល់អំពីឧបាយដើម្បីឲ្យបានសម្រេចអមតៈមហានិព្វានធាននោះណាហើយពាក្យថាដែលព្រះអង្គទ្រង់ឧទានហ្នឹងដោយដែលខ្ញុំប្រកាសអន្តរភាពពលពលនីនៅក្នុងបៃតកមុននេះចឹងណាទេណាណាក្នុងបៃតកភាគ52ណាទំព័រ323និងទំព័រ324ខ្ញុំនៅអាត្មាលើកពុទ្ធិឧទានមកបញ្ជាក់ដើម្បីអធិប្បាយនៅក្នុងទីក្តីនោះទេណាព្រះអង្គទ្រង់ឧទានថានិសិតសៈចលិតังអនិសិតតសៈចលិតังណថេចលិតេអសតេបសសទ្ធិបសសទ្ធិយេសតេរតេអ្នកហោតេរតយាអសតេ
អាគតិគតិអ្នកហោតិអាគតិគតិយាអសតិចុតោបបាតោអ្នកហោតិចុតោបបាតេអសតិនេវិធិអ្នកហុរង្គអ្នកឧបយមន្តរេអេសេវន្តោទុខសតិណាប្រែថាការញាប់ញ័ររបស់បុគ្គលអ្នកអាស្រ័យបើវងកញ្ចក់ដោយតណ្ហាអន្តិដ្ឋិបាត់វិញរមែងមានការញាប់ញ័ររបស់បុគ្គលអ្នកមិនអាស្រ័យបើវងកញ្ចក់ដោយតណ្ហាអន្តិដ្ឋិបាត់វិញមិនមានកាលបើសេចក្តីញាប់ញ័រមិនមានបាសទ្ធិបើវងកញ្ចក់សេចក្តីស្ងប់បាត់វិញក៏កើតមានឡើងកាលបើបាសទ្ធិមានតម្រេកក៏រមែងមិនមានកាលបើដំរែកមិនមានដំណើរមកនិងដំណើរទៅក៏មិនមានកាលបើដំណើរមកដំណើរទៅមិនមានការជាយុទ្ធនិងការកើតក៏មិនមានកាលបើការជាយុទ្ធនិងការកើតមិនមានដំណើរទៅមកក្នុងអិធិលោកនិងបរលោកក៏មិនមានទាំងមិនមានក្នុងរវាងនៃលោកទាំងពីរនេះជាទីបំផុតនៃទុក្ខអត្តន័យនៃពាក្យថានឹងមានអត្តន័យពីរោះទាំងគុណចាស់ញាតិញោមស្ដាប់ហើយយកមកសិក្សាណាហើយដើម្បីបានប្រតិបត្តិតាមព្រះពុទ្ធវចនៈណាបានប្រតិបត្តិតាមអវាទដែលព្រះសម្មាសម្ពុទ្ធព្រមព្រះអង្គទ្រង់ប្រកាសសម្ដែងប្រោសដល់ពួកភិក្ខុទាំងឡាយទាំងនៅក្នុងព្រះអត្តកថាបរមត្ថទីបនីពញ្ញុលសិក្ដីនៅក្នុងវគាថានោះបណ្ដាបទទាំងនោះបើថានិសិតាសៈចលិតាំងសិក្ដីថាបុគ្គលដែលត្រូវតណ្ហានិងទិដ្ឋិចូលអាស្រ័យក្នុងសង្ខារមានរូបជាដើមរមែងញាប់ញ័រគឺរមែងអន្តិហន្តេងព្រោះតណ្ហានិងទិដ្ឋិថានោះជារបស់អញនោះជាខ្លួនរបស់អញពិតហើយកាលបុគ្គលលះតណ្ហានិងទិដ្ឋិមិនទាន់បានការសុខវេទនាជាដើមកើតឡើងមិនអាចគ្របសង្កត់វេទនាមានសុខវេទនាទាំងនោះជាដើមការចិត្តសម្ដានកម្រើកញាប់ញ័រអន្តិហន្តេងដែលនាំចេញហើយព្រោះឲ្យកុសលកើតឡើងដោយអំណាចការប្រកាន់តណ្ហានិងទិដ្ឋិដោយន័យជាដើមថាវេទនារបស់អញអញជាអ្នកសោយអញ្ចឹងគឺនៅញាប់ញ័រកាលណាបើពុទ្ធជនអាស្រ័យដោយតណ្ហានិងទិដ្ឋិនេះគឺនៅញាប់ញ័រហើយណាស់ញាប់ញ័រណាកុំថាឡើយតែពុទ្ធជនណាតើណាសំបីតែព្រះរាជបុគ្គលថ្នាក់សោតាជាដើមនោះណាមានតណ្ហាក៏នៅមានការញាប់ញ័រដែរតើណាមានការញាប់ញ័រដោយលោកធរណាដោយលោកធរតែមែនតើនោះគឺថាពុទ្ធជនតែម្ដងតើណាព្រោះអាស្រ័យសង្ខារធរណាណាមានខណ្ឌ5ជាដើមនេះហងហែងនៅរូបវេទនាសញ្ញាសង្ខារវិញ្ញាណថាជារបស់ខ្លួនណាតណ្ហាកើតឡើងក៏ហងហែងនៅខណ្ឌ5មានរូបជាដើមថាជារបស់អញទិដ្ឋិកើតឡើងក៏សំគាល់ថាខ្លួនរបស់អញអញ្ចឹងទៅណាមានអ្នកកលានថាជាអញអញ្ចឹងទៅដល់ពេលអញ្ចឹងនៅពេលណាដែលរូបខណ្ឌជាដើមនៅអញប្រែប្រួលទៅគឺត្រូវញាប់ញ័រហើយភ័យព្រួយអីកើតຕົកអីសពគ្រប់អីអញ្ចឹងទៅណាព្រោះតែការប្រកាន់ប្រតិការហួងហែងប្រតិការសំគាល់ខុសនៅឯងទៅធ្វើឲ្យញាប់ញ័រនោះទាំង
ទៅណាសត្វលោកយើងដែលនៅមានកិលេសមានលោភៈតោសៈមហៈកិលេសជាដើមនេះដោយច្រើនគឺព្រមទទួលយកតែខាងល្អទេខាងមិនល្អមិនព្រមទេណាដូចជាណាពេលដែលមានលៀបក៏សុបាយយន្តទៅពេលដែលមានយកក៏សុបាយទៅពេលដែលមានគេសរសើរក៏សុបាយទៅពេលដែលមានសេចក្តីសោកផ្លោកាយផ្លោចិត្តក៏សុបាយអញ្ចឹងទៅពេលដែលมันមានលៀបក៏កើតទុកពេលដែលมันមានយកក៏កើតទុកពេលដែលគេនិន្ទាក៏កើតទុកពេលដែលសេចក្តីទុកផ្លោកាយផ្លោចិត្តកើតឡើងក៏កើតទុកឃើញទេគឺយើងมันបានពិចារណាថាលោកធម៌ទាំងនោះគឺជាធម៌ដែលមានសម្រាប់មនុស្សលោកទូទៅតែម្ដងអត់មានសម្រាប់តែខ្លួនយើងម្នាក់ទេណាហើយដូចជាខណ្ឌ5មានរូបបខណ្ឌជាដើមក៏ដូចគ្នាដែរត្រូវមានការកើឡើងហើយប្រែប្រួលទៅណាកើឡើងហើយប្រែប្រួលទៅព្រោះអាស្រ័យហេតុបច្ច័យវិវត្តទៅមុខរហូតតែអត់មាននៅដដែលទេចឹងបើមានការប្រកាន់នៅរូបខណ្ឌឯងណាថាជារបស់ខ្លួនជាខ្លួនណាដោយតណ្ហាថាជារបស់អញដោយមានអ្នកថាជាអញដោយទិដ្ឋិថាជាខ្លួនរបស់អញកាលណាបើរូបប្រែប្រួលទៅក៏ຕົកអាញាប់ញ័រទៅជាមួយនឹងការប្រែប្រួលរបស់រូបរបស់ឯងណាវេទនាសញ្ញាសង្ខារនិងវិញ្ញាណខណ្ឌក៏មានទំនោរដូចគ្នាអញ្ចឹងឯងត្រូវញាប់ញ័រព្រោះតែសភាវធម៌ទាំងអស់នោះឯងប្រែប្រួលឃើញណាដល់នៅសេចក្តីញាប់ញ័រដល់នៅសេចក្តីអន្តេះអន្តេងចឹងព្រោះតែតណ្ហានិងទិដ្ឋិនោះឯងដែលជាធัวធ្វើឲ្យញាប់ញ័រទៅណាហើយបទថាអនិច្ចតសច្ចនិតង្នភិសេចក្តីថាបុគ្គលណាប្រព្រឹត្តទៅតាមវិសុទ្ធិរេបតិរមែងសង្កត់តណ្ហានិងទិដ្ឋិបានដោយសមថៈនិងវិបស្សនារមែងពិចារណាឃើញសង្ខារដោយលក្ខណៈមានអនិច្ចលក្ខណៈជាដើមបុគ្គលនោះគឺបុគ្គលមិនត្រូវតណ្ហានិងទិដ្ឋិអាស្រ័យរមែងមិនមានចិត្តញាប់ញ័រมันមានចិត្តរាយមាយมันមានចិត្តអន្តេះអន្តេញតាមតែពលហើយនោះព្រោះសង្កត់ហេតុបានដោយល្អហើយឃើញទេអញ្ចឹងបុគ្គលណាដែលព្យាយាមចម្រើននៅវិបស្សនាណាព្យាយាមចម្រើននៅសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានពេលណាដែលព្យាយាមជម្រះសិលឲ្យបានល្អហើយព្យាយាមចម្រើនសមថកម្មដ្ឋានឲ្យចិត្តស្ងប់គ្រប់សង្កត់នៅកិលេសទាំងនោះមានការគ្រប់សង្កត់នៅតណ្ហានិទិដ្ឋិនិងទិដ្ឋិជាដើមដោយវិខមនៈបហានៈបុគ្គលនោះឯងមិនមានចិត្តញាប់ញ័រចំពោះរូបខណ្ឌជាដើមដែលប្រែប្រួលទៅនោះទេហើយដែរហើយព្យាយាមចម្រើនវិបស្សនាពិចារណាឃើញនៅសង្ខារធម៌ទាំងឡាយមានខណ្ឌ5ណាមានរូបខណ្ឌជាដើមនោះឯងមិនទៀងជាទុកជាអនត្តាឃើញត្រឹមតែជាសង្ខារធម៌ដែលកើតឡើងព្រោះអាស្រ័យហេតុបច្ច័យហើយក៏រលត់ទៅវិញជាធម្មតាយ៉ាងនោះពេលណាដែលសង្ខារធម៌ណាមួយមានរូបខណ្ឌជាដើមកើតឡើងហើយប្រែប្រួលទៅរលត់ទៅណាកើតឡើងហើយតាំងនៅហើយនឹងរលត់ទៅពិចារណាឃើញច្បាស់ដោយបញ្ញាដែលជាទូវិបស្សនាបញ្ញាហ្នឹងណាទោះបីជាមិនទាន់បានសម្រេចមគ្គផលក៏ដោយក៏អាចគ្រប់គ្រងចិត្ត
ມັນឲ្យញាប់ញួរបានណាអាចធ្វើចិត្តនឹងឯងមិនឲ្យធ្លាក់ចុះទៅក្នុងអំណាចបតនាហនតិធិបានព្រោះតែពិចារណាឃើញនៅសង្ខារធម៌ទាំងនោះឯងមិនទៀងជាទុច្ចនតាអញ្ចឹងនៅពេលណាដែលសង្ខារធម៌នោះឯងកើតឡើងដូចជារូបប្រខណ្ឌដែលកំពុងតែមានវេទនាសញ្ញាសង្ខារវិញ្ញាណខណ្ឌដែលកំពុងតែមានมันបានសម្គាល់ថារូបវេទនាសញ្ញាសង្ខារវិញ្ញាណនោះថាជារបស់ខ្លួនថាជាខ្លួនណាគឺអត់មានសម្គាល់ឃើញអញ្ចឹងឃើញត្រឹមតែជាសង្ខារធម៌ដែលមិនទៀងជាទុច្ចនតាពេលហ្នឹងគឺបុគ្គលនោះឯងមិនញាប់ញួរដល់អំណាចតណ្ហាអតិថិនោះទេណាមិនអន្តេះអន្តេញព្រោះតែតណ្ហាអតិថិនោះទេព្រោះបុគ្គលនោះឯងបានចម្រើននៅសមថៈនិងវិបស្សនាពិចារណាឃើញនៅធម៌នោះឯងមិនទៀងជាទុក្ខជាអនត្តាតាមសេចក្តីពិតនឹងមិនតន់បានសម្រេចមគ្គផលទេណាមិនតន់បានលះបង់នៅកិលេសដែលជាសមុចេតទេត្រង់តែលះដោយវិខំបណ្ដបហានៈនិងតតៀងកិបហានៈហ្នឹងក៏អាចធ្វើឲ្យចិត្តនឹងឯងស្ងប់បានណាអាហ្នឹងបញ្ជាក់ឲ្យឃើញថាបុគ្គលដែលព្យាយាមចម្រើននៅសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានហ្នឹងទោះបីមិនតន់បានសម្រេចមគ្គផលក៏អាចធ្វើឲ្យចិត្តនឹងឯងស្ងប់មិនញាប់ញ័រណាអានឹងពេលដែលបញ្ញាកើតបើបញ្ញាមិនកើតទេអានឹងគឺនៅពេលណាដែលតណ្ហានាំទៅតណ្ហាដាក់មុខគឺរមែងញាប់ញ័រហើយតរមែងអន្តះអន្តែកហើយណាបទថាចលិតេអសតេសេចក្តីថាកើតចិត្តមិនញាប់ញ័រតាមដែលពោលហើយបុគ្គលនោះក៏ធ្វើចិត្តនោះឯងឲ្យកើតនៅការខ្វល់ខ្វាយក្នុងវិបស្សនាដែលប្រព្រឹត្តទៅតាមវិថីចិត្តដោយការព្យាយាមចម្រើននៅវិបស្សនានោះណាតើណាតាមវិថីចិត្តដែលកើតឡើងតាមផ្លូវភ្នែកវិជ្ជាចំណ្ដាតកាយចិត្តគឺចម្រើននៅវិបស្សនាដែលប្រព្រឹត្តទៅកំណត់ណែកំណត់នៅសភាវធម៌ដែលកើតឡើងតាមទ្វារទាំង6ទ្វារណាមួយអញ្ចឹងនៅក្នុងពេលនោះឯងគឺតណ្ហានិតិធិនឹងឯងចូលមកមិនរួចទេនោះពេលណាដែលបុគ្គលព្យាយាមចម្រើននៅវិបស្សនាណាដូចជាពិចារណាឃើញថាការឃើញរូបត្រឹមតែជាការឃើញការលើសំឡេងត្រឹមតែជាការលើធំក្លិននឹងរនពតពៈនឹងគិតធម្មរមត្រឹមតែជាការនឹងគិតធម្មរមឃើញតែអត់ឃើញមានខ្លួនឯងអ្នកឃើញអត់មានឃើញថារូបជារបស់ខ្លួនអត់មានឃើញថាខ្លួនឯងអ្នកលើសំឡេងជារបស់ខ្លួនឯងហោហែរហូតដល់អត់ឃើញមានខ្លួនឯងនឹងគិតអត់ឃើញមានថាអារម្មណ៍ដែលខ្លួននឹងគិតនោះថាជារបស់ខ្លួនគឺអត់ឃើញអញ្ចឹងនៅក្នុងពេលនោះឯងគឺតណ្ហាដែលតែងតែប្រាថ្នាតណ្ហាដែលតែងសង្កល់ថាជារបស់ខ្លួនទិដ្ឋិដែលតែងសង្កល់ថាជាខ្លួនរបស់ខ្លួនឯងយ៉ាងណាជាវត្ថុរបស់ខ្លួនឯងណាគឺអត់កើតឡើងបានក្នុងពេលហ្នឹងអញ្ចឹងបើគាត់នៅឯងគឺព្យាយាមចម្រើននៅវិបស្សនារឿយរឿយណារឿយរឿយទៅតាមទ្វារវិថីណាមិនថាតាមបញ្ញាទ្វារវិថីមិនថាតាមមនោទ្វារវិថីនោះទេហើយបើយើងនិយាយអំពីការចម្រើននៅវិបស្សនាមហាកុសលដែលកើតឡើងប្រព្រឹត្តទៅ
តាមមโนទ្វារវិថីប៉ុន្តែក្នុងការចម្រើនវិបស្សនាក៏មានអារម្មណ៍មកតាមបញ្ចទ្វារវិថីផងដែរណាមិនមែនសុទ្ធតែជាអារម្មណ៍ដែលមានមកតាមផ្លូវមโนទ្វារវិថីនោះទេណាដោយព្រះអង្គសម្ដែងជាមួយពាក្យអយ្យអញ្ចឹងណាចិត្តថេរទៀតធម្មតាមភវិសតិការឃើញត្រឹមតែជាការឃើញរូបារម្មណ៍នៅអ្នកបានឃើញហើយត្រឹមតែជារូបារម្មណ៍នៅអ្នកបានឃើញហើយអាហ្នឹងដោយសង្ខេបហ្នឹងដោយពុស្ដាគឺថាការឃើញរូបារម្មណ៍នោះត្រឹមតែជាចិត្តឃើញមិនមែនខ្លួនឯងអ្នកឃើញមិនមែនខ្លួនអ្នកឃើញទេត្រឹមតែជាចិត្តឃើញហើយរូបារម្មណ៍ដែលចិត្តឃើញនោះក៏មិនមែនជាអារម្មណ៍មិនមែនជាវត្ថុរូបណាមួយដែលចិត្តឃើញនឹងអាចហួងហែងបានហើយសម្បែងចិត្តឃើញនឹងក៏មិនអាចនាំយករូបអារម្មណ៍ទៅតាមខ្លួនដែរពេលដែលឃើញហើយរលត់ទៅរូបអារម្មណ៍នោះនៅមានអាយុជាអារម្មណ៍បច្ច័យឲ្យចិត្តដតីក៏ឡើងទៀតប៉ុន្តែចក្ខុវិញ្ញាណដែលឃើញរូបអារម្មណ៍នោះគឺរលត់បាត់ទៅហើយដល់និស្សិតតោនិជីវសញ្ញោសភាវោនោះតែអត់មានសពកលទួលខ្លួននៅក្នុងការឃើញនោះទេមានត្រឹមតែសភាវៈធរដែលកើតឡើងណាគឺចក្ខុវិញ្ញាណដែលកើតឡើងព្រមជាមួយសហចិត្តធម៌គឺចិត្តសឹកដែលកើតជាមួយខ្លួនហើយនឹងអាស្រ័យវត្ថុរូបឃើញរូបារម្មណ៍ហើយក៏រលត់ទៅមួយខណៈហ្នឹងឃើញមួយខណៈរលត់ទៅมันបាននាំយករូបដែលឃើញទៅជាមួយទេហើយរូបារម្មណ៍ក៏ជាអារម្មណ៍បច្ច័យឲ្យដល់ចិត្តដែលកើតឡើងធ្វើនៅសម្បត្តិឆន្ទៈកិច្ចទទួលបន្តទៅរហូតហោះហែទៅដល់ណាចិត្តដែលធ្វើសន្តិណៈកិច្ចកើតឡើងក៏ពិចារណារូបនឹងចិត្តធ្វើវឌ្ឍនៈកិច្ចកើតឡើងក៏កំណត់នៅរូបនឹងទៅឲ្យបានឲ្យជីវណ្ណចិត្តកើតឡើងណាជីវណ្ណចិត្តដែលជាមហាបុសលកើតឡើងក៏មនសិការៈឃើញពិចារណាថារូបនេះគឺមានមែនប៉ុន្តែមិនមែនជារបស់ខ្លួនទេរូបដែលកើតឡើងមិនទៀងជាទុក្ខជាអនត្តាគេដែលពិចារណាឃើញអញ្ចឹងណាសំបីតែចិត្តឃើញកើតឡើងក៏មិនទៀងជាទុក្ខជាអនត្តាចិត្តទទួលចិត្តពិចារណាចិត្តសម្រេចក៏ដូចជាចិត្តដែលកំពុងតែពិចារណានោះឯងចិត្តដែលកើតឡើងក្នុងការចម្រើននៅវិបស្សនានឹងក៏ដោយក៏ចិត្តនោះមិនទៀងជាទុក្ខជាអនត្តាផងដែរណាដឹងពេលដែលពិចារណារឿយៗអញ្ចឹងទៅគឺថាតណ្ហានិងទិដ្ឋិចូលមករួចទេណាចូលមកប្រកាន់ថាជារបស់ខ្លួនមិនបានទេណាចូលមកយល់ខុសមិនបានទេនៅក្នុងពេលនោះព្រោះវិបស្សនាបញ្ញាកំពុងតែធ្វើកិច្ចរបស់ខ្លួនកំពុងតែធ្វើតួនាទីរបស់ខ្លួនកំណត់ដឹងនៅរូបធម៌នាមធម៌ដែលកើតឡើងតាមទ្វារនីមួយនីមួយរបស់ឯងគឺមិនទៀងជាទុកជាអនត្តាទេណាបទថាបស្សតិសេចក្តីថាបស្សតិទាំង2យ៉ាងដែលចូលទៅស្ងប់កិលេសដែលធ្វើនៅសេចក្តីក្រវល់ក្រវាយកាយនិងចិត្តដែលកើតរួមជាមួយនឹងវិបស្សនានោះឯងកើតរួមជាមួយនឹងវិបស្សនាចិត្តឬក៏វិបស្សនាបញ្ញានោះឯងគឺកាយបស្សតិស្ងប់កាយចិត្តបស្សតិស្ងប់ចិត្តហ្នឹងគឺកើតឡើងជាមួយនឹងវិបស្សនាបញ្ញាដែលកើតឡើងនោះឯងតែអត្តកថាលោកប្រាប់ពីវិបស្សនាចិត្តគឺចិត្តដែលកើតឡើងដឹងនៅអារម្មណ៍ហើយវិបញ្ញាក៏ដើរតួជាធัวដឹងធัวកំណត់ដឹង
នឹងហៅថាវិបស្សនាបញ្ញាយើងនិយាយឲ្យត្រឹមត្រូវគឺវិបស្សនាបញ្ញាគឺបញ្ញាដែលឃើញច្បាស់ដឹងច្បាស់ឃើញច្បាស់នៅរូបវធក្តីនេះវធក្តីណាមួយដែលកើតឡើងគឺមិនទៀងជាទុកជាអនត្តាហ្នឹងណាហើយបើថាបាសតិយាសតិរតិអ្នកហោតិសេចក្តីថាកាលបាសតិដែលគួរដល់គុណវិសេសមុនដល់ក្រោយលោកចម្រើនសមាធិដែលមានសេចក្តីសុខมันមានតោសជាទីតាំងហើយទើប្រកបសមថៈនិងវិបស្សនាឲ្យតេតងគ្នាជាគូហើយធ្វើសមាធិនោះឯងឲ្យរួមជាមួយនឹងវិបស្សនាហើយធ្វើកិលេសឲ្យអស់ទៅជាបន្តជាបន្តបន្តដោយមគ្គណាគេដែរហ្នឹងគឺនិយាយអំពីលោកមានឧបនិស្ស័យក្នុងការអប់រំចម្រើននៅសមាធិផងវិបស្សនាផងណាចម្រើនសមថៈកម្មដ្ឋានដែលយើងហៅថាសមាធិនឹងស្ងប់ចិត្តហើយចម្រើនវិបស្សនាពេលណាដែលសមាធិការអប់រំចម្រើនសមាធិធ្វើឲ្យចិត្តស្ងប់ធ្វើឲ្យចិត្តបានសម្រេចដល់ឈានហោហែអីមកជាបាតរបស់វិបស្សនាចម្រើនវិបស្សនាបានសម្រេចមគ្គតាមឧបនិស្ស័យមានសតបតមិជាដើមពេលនោះឯងដែលដើរតួលះនៅតណ្ហាទាំងកណ្ដាលះនៅតណ្ហាតាមលំដាប់តណ្ហាដែលបានឈ្មោះថាអ្នកតិព្រោះបងអូនទៅក្នុងកម្មភពជាដើមมันមានក្នុងខណៈនៃអរិយមគ្គដោយសមុច្ឆេទមានន័យថាពេលណាដែលអរិយមគ្គកើតឡើងត្រូវលះតណ្ហានឹងឯងដាច់ជាសមុច្ឆេទតាមលំដាប់ដែលខ្ញុំអាត្មាបានលើកឡើងមកអញ្ចឹងណាដូចជាសតតាបតមគ្គកើតឡើងมันអាចលះតណ្ហាបានដាច់ទាំងអស់ទេណាព្រោះតែធ្វើឲ្យតណ្ហានឹងឯងស្រាវស្ដើងយ៉ាងយូរគឺថា7ជាតិទៀតត្រូវព្រះនិព្វានហើយយ៉ាងឆាប់មួយជាតិចឹងទៅហើយអនាគាមិមៈកើតឡើងលះនៅកម្មតណ្ហានឹងឯងដាច់តែម្ដងណាបុគ្គលដែលបានសម្រេចនៅអនាគាមិមៈអនាគាមិផលពេលដែលអស់ជីវិតទៅត្រូវទៅកើតសធិភិព្រមមិនកើតនៅក្នុងកម្មភពអីទៀតទេហើយតើតែអរហត្តមគ្គកើតឡើងនោះតើបានលះបង់នៅភវៈតណ្ហាណាឬក៏រូបតណ្ហាអរូបតណ្ហានោះណាតណ្ហាដែលវឌ្ឍនាទៅកាន់រូបភពនោះអរូបភពនោះត្រូវលះដោយអរហត្តមគ្គទាំងណាអធិប្បាយថាមិនកើតឡើងគឺតណ្ហាឯងមិនកើតឡើងណាព្រោះមិនដល់នៅការកើតជាធម្មតាណាត្រូវលះដាច់ដោយអរហត្តមគ្គអរហត្តមគ្គកើតឡើងលះតណ្ហាឯងដាច់ជាសមុច្ឆេទណាដាច់ជាសមុច្ឆេទណារតិយាណបថារតិយាអសតិរតិយាអសតិសេចក្តីថាការមិនមានបរិយុទ្ធានកិលេសគឺការអាល័យនិងការជាប់ក្នុងភពជាដើមព្រោះលះតណ្ហាបានជាសមុច្ឆេទដោយអរិយមគ្គបរិយុទ្ធានកិលេសហ្នឹងគឺកិលេសថ្នាក់កណ្ដាលបណ្ដាលនិវរណៈធម៌5ហ្នឹងគឺហៅថាកិលេសថ្នាក់កណ្ដាល
ត្រូវលះដាច់ជាសមុជ្ឆេទដោយអរិយមគ្គតាលំដាប់បទថាអកតិកតិអ្នកហោតិសេចក្តីថាការមកគឺការមកក្នុងលោកនេះដោយអំណាចព្រះសន្ធិការទៅគឺការទៅអំពីលោកនេះកាន់បរលោកបានដល់ការលះលោកនេះទៅដោយអំណាចចុតិគឺស្លាប់ពីលោកនេះទៅរមែងมันមានដល់គឺมันកើតទៀតណាมันមានការមកនិងมันមានការទៅការទៅគឺទៅអំពីលោកនេះក៏มันមានការត្រឡប់មកកាន់លោកនេះទៀតក៏អត់មានដែរហ្នឹងសំដៅដល់ព្រះខែណាស្រោបតែពេលដែលលោកអស់ជីវិតគឺព្រះនិព្វានអញ្ចឹងការទៅកាន់លោកខាងមុខគឺអត់មានទេហើយការមកកាន់លោកនេះទៀតក៏អត់មានដែរណាបទថាអាកិតិកិតិយាអសតិសេចក្តីថាកាលមិនមានការមកនិងការទៅដោយនៃនៃពលហើយបទថាចុតោបបាតោអ្នកហោតិសេចក្តីថាការចុតិនិងព្រះសន្ធិទៅមកទៅមករមែងមិនមានការជីយុតហ្នឹងគឺបានដល់ស្លាប់ហើយចុតិនេះគឺស្លាប់ហ្នឹងហើយព្រះសន្ធិគឺកើតអញ្ចឹងការកើតនិងការស្លាប់ហ្នឹងគឺរមែងមិនមានណាព្រោះលះនៅតណ្ហានឹងអស់ហើយជាការពិតណាស់កាលបើមិនមានកិលេសវតៈកម្មវតៈក៏ត្រូវកាត់ផ្ដាច់ទៅនៅឯងកាលបើកម្មវតៈនោះកាត់ផ្ដាច់ទៅហើយវិបាកវតៈនឹងមានមកពីណាបើអស់អស់កម្មហើយនោះអស់បុណ្យបាបហើយអស់ផលអស់កុសលកម្មនិងអកុសលកម្មហើយតើវិបាករបស់កម្មនឹងមានមកពីណាណាគឺអត់មានទេដោយហេតុនោះឯងទើបពោលថាការបើការជាយុទ្ធនិងការកើតមិនមានដំណើរទៅមកក្នុងអិធិលោកគឺលោកនេះនិងបរលោកគឺលោកខាងមុខក៏មិនមានដូចគ្នាដែរណាមិនមានទេអញ្ចឹងនៅក្នុងសេចក្តីនេះគឺកូនចាស់ញាតិញោមស្ដាប់យកចំណុចសំខាន់សំខាន់ណាយកចំណុចសំខាន់សំខាន់ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឧទានណាឧទានប្ររពជាមួយនឹងការគិតរបស់ពួកភិក្ខុទាំងឡាយដែលគិតថាតើការបដិបត្តិយ៉ាងណាដើម្បីឲ្យបានសម្រេចនៅអមតៈមហានិព្វាននោះណាបាទព្រះអង្គទ្រង់សម្ដែងឧទានប្រកាសថាដូចដែលខ្ញុំប្រកាសណាតភាពលើកជាមួយអធិប្បាយនៅឯងទាំងហើយសេចក្តីពុស្សដាលោកឲ្យទៅមើលនៅក្នុងពាហិយសោតណាពាហិយសោតហ្នឹងខ្ញុំអាត្មាបានសំដែងចប់អស់ហើយដែរណាគុណចាស់ញាតិញោមដែលបានតាមដានស្ដាប់ពធហ្នឹងគឺនឹងបានប្រកបជាបានស្ដាប់ការអត្ថាធិប្បាយពធនៅក្នុងពាហិយសោតនោះទាំងណាពាហិយសោតហ្នឹងព្រះអង្គសំដែងសង្ខេបពុទ្ធិកានឹងគឺព្រះអង្គសំដែងសង្ខេបទេតែអត្ថកថាក៏លោកមានការបញ្យលពិសដាផងដែរណានៅក្នុងពាហិយសោតនឹងទៅណាហើយនៅក្នុងពាដែលបញ្យលនៅក្នុងពាហិយសោតនឹងតកតងទៅជាមួយនឹងការបដិបត្តិណាតេតតជាមួយការបរិបត្តិទៅតាមទ្វា6ទាំងណាតាមទ្វា6ណាពាហិយសោតហ្នឹងខ្ញុំអាត្មាអធិប្បាយនៅក្នុង
នៅក្នុងវគ្គទី1ដែរណានៅក្នុងពោធិវគ្គទី1ណាបៃតភាគ52ពីគុតកនិកាយឧទានណាណាទំព័រ126ហ្នឹងគឺបានអធិប្បាយចប់ហើយហ្នឹងហើយឥឡូវចូលមកដល់បៃតភាគ52ទំព័រ323ហើយនឹងទំព័រ324ណាហោហែមកណាអញ្ចឹងសេចក្តីពុស្ដាដែលបញ្ញុលតកតងទៅជាមួយនឹងការបដិបត្តិនៅប្រធរតាមវិធ័យចិត្តណាការឃើញត្រឹមតែជាការឃើញការរូបារម្មណ៍ដែលឃើញហើយត្រឹមតែជាការឃើញសតិអារម្មណ៍ដែលលើហើយត្រឹមតែជាការលើចាប់រហូតដល់ធម្មារម្មណ៍ដែលនឹកគិតហើយត្រឹមតែជាធម្មារម្មណ៍ដែលនឹកគិតហើយនឹងពិចារណាឲ្យឃើញត្រឹមតែជាធម្មៈដែលកើតឡើងពិចារណាឲ្យឃើញដល់ត្រឹមតែជាធម៌ដែលកើតឡើងនឹងតាំងនៅនឹងរលត់ទៅมันបានឃើញសត្វបកគលតួខ្លួនណាអ្នកដែលកើតឡើងអ្នកដែលតាំងនៅអ្នកដែលរលត់ទៅនឹងទេហ្នឹងហើយអញ្ចឹងពេលនោះឯងដែលឈ្មោះថាបានបដិបត្តិនៅសម្មាបដិបត្តិណាបដិបត្តិនៅផ្លូវដល់ប្រសើរបដិបត្តិនៅផ្លូវដែលត្រឹមត្រូវណាបដិបត្តិនៅផ្លូវដល់ប្របីបដិបត្តិទៅតាមផ្លូវអរិយមគ្គអង្គ8ប្រការនឹងហើយដែលជាប្រតិបត្តិចូលទៅកាន់អមតៈមហានិព្វានទៅណានឹងបញ្យលពធនៅក្នុងប្រសូតទី4នៅក្នុងបាដលិកាមិយវៈទី8ហ្នឹងទៅណាគុណចាស់ញាតិញោមមើលពីឧទានទៅអាចយល់បានណាហ្នឹងហើយចំណាថ្មបញ្ជាក់ពីឧទានហ្នឹងព្រះអង្គទ្រង់សំដែងមានអត្តន័យពីរោះណាព្រះអង្គទ្រង់សំដែងថាការញាប់ញ័ររបស់បុគ្គលអ្នកអាស្រ័យបើវងកញ្ចក់បែបតណ្ហានន្តិភិបាត់វិញរមែងមានការញាប់ញ័ររបស់បុគ្គលអ្នកមិនអាស្រ័យបើវងកញ្ចក់ដោយតណ្ហានន្តិភិបាត់វិញមិនមានកាលបើសេចក្តីញាប់ញ័រមិនមានបស្សតិបើវងកញ្ចក់សេចក្តីស្ងប់បាត់វិញក៏កើតមានឡើងកាលបើបស្សតិមានដំរែកក៏រមែងមិនមានកាលបើដំរែកមិនមានដំណើរមកនិងដំណើរទៅក៏មិនមានកាលបើដំណើរមកដំណើរទៅមិនមានការជាយុទ្ធនឹងការកើតក៏មិនមានកាលបើការជាយុទ្ធនឹងការកើតមិនមានដំណើរទៅមកក្នុងអិធិលោកនិងបរលោកក៏មិនមានទាំងមិនមានក្នុងរវាំងនៃលោកទាំងពីរនេះជាទីបំផុតនៃទុក្ខណាអេសេវន្តោទុក្ខសៈនេះជាទីបំផុតនៃទុក្ខទាំងនឹងប៉ុណ្ណឹងទាំងក្នុងការបញ្យលបធោក្នុងអេសូតដែលមានឈ្មោះថាចតុដ្ឋនិព្វានបដិសង្យុត្តសូត្រជាប្រសូតទី4នៅក្នុងបាដលិកាមិយវគ្គទី8ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយឧទានបៃតភាគ52ទំព័រ323និងទំព័រ324ចប់ដោយបទរបស់ប៉ុណ្ណឹងសូមប្រគេនបន់ដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គជួនបន់ដល់ញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាជ្រះថ្លាអនុមោទនាបានសម្រេចបន់ធម្មទាននៅក្នុងរាត្រីនេះគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនា
លាគុណចាស់លាញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណឹងប្រគេនពរជូនពរគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនារាត្រីសុស្ដី